មានបន្លែមួយចំនួន ហាមដាក់ទូទឹកកកកាលណាបន្លែទាំងអស់នេះត្រូវជាមួយនឹងសារធាតុត្រជាក់នៅក្នុងទូទឹកកកវាបង្កើតបានទៅជាជាតិពុលនិងមេរោគមើមខ្ញីហ៎បងប្អូន កាលណាវាត្រជាក់ដោយអំណាចនៃទូទឹកកកវាធ្វើឲ្យមានជាតិពុលនិងមេរោគផ្លែត្រសក់ដូចគ្នា ចាបើសិនជាយើងយករបស់អស់នេះទៅក្លាសេហើយយកមកញ៉ាំបងប្អូនកុំឆ្ងល់ថាហេតុអីបានជំងឺឥឡូវសាហាវសាហាវម្លេះចាដូចជាមើមខ្ទឹមជាដើម កាលណាយើងយកទៅក្លាសេអត្តពលម៉ាស៊ីនត្រជាក់បូកជាមួយនឹងខ្ទឹមវាចេញជាជាតិពុលខ្ទឹមបារាំងក៏ដាក់នៅក្នុងទូទឹកកកអត់បានដែរបងប្អូន មានបន្លែខ្លះបងប្អូនឲ្យទៅទិញមកពិសាញុកចូលទូទឹកកកអីព្រោះយើងអត់ដឹងថាសារធាតុត្រជាក់នៅក្នុងទូទឹកកកហ្នឹងវាបានតែចំពោះអាហារខ្លះទេអាហារខ្លះគឺអត់បានទេកាហ្វេក៏ហាមដាក់ក្នុងទូទឹកកកដែរបងប្អូនកាលណាដាក់ទៅវាមានជាតិពុលចាបើសិនជាកាហ្វេដាក់ខាងក្រៅយើងអាចញ៉ាំទៅធម្មតាហើយមួយទៀតប្រភេទម្ទេសប្លោកឬក៏ម្ទេសហាវ៉ៃហាមដាក់ក្នុងទូទឹកកកដាច់ខាតបងប្អូនចាបងប្អូនមើលនៅក្នុងវីដេអូនេះហើយក៏ save វីដេអូនេះទុកឬក៏ចែករំលែកទៅកាន់មនុស្សដែលយើងស្រឡាញ់។